អើយនៅកំប្លង់ក្លងណាយថាជាលេងត្រង់តាំងចិត្តបរិសុទ្ធតែយ៉ាងជារបាំខ្មែរឆាឆារាចារាមុំបងវើយវើយចំងបងអើយនៅកំប្លង់ក្លងណាយថាជាលេងត្រង់តាំងចិត្តបរិសុទ្ធតែយ៉ាងជាសហការឧបត្ថម្ភដោយក្រុមហ៊ុនទេពអប្សរវីសាមានទទួលធ្វើទឹកដីការគ្រប់ប្រភេទគ្រប់ប្រទេសមិនជោគជ័យមិនយកប្រាក់Love Forever Express ជំនាញដឹកជញ្ជូនអីវ៉ាន់គ្រប់ប្រភេទពីប្រទេសចិនមកកម្ពុជាទូទាំង25ខេត្តក្រុង Model Salon និងសម្អាងការមានទទួលម៉ាស្សាមុខម៉ាស្សាខ្លួនធ្វើសក់ផាត់មុខធ្វើក្រចកនិងមានទទួលបង្រៀនសិស្សនិស័យអផាតមិនមានទទួលស្នាក់នៅរយៈពេលខ្លីនិងវែងការស្រាប់រួចចាំអីទៀតឱកាសមាសសម្រាប់បងប្អូនចង់បើកហាងអាហារដ្ឋានដំណើរការស្រាប់សេងមិនតាន់ក្នុងតម្លៃពិសេសត្រឹមតែ $7,000 ដុល្លារតែប៉ុណ្ណោះរួមទាំងប្រាក់កក់ផ្ទះចំនួន820ដុល្លារឈ្នួលផ្ទះ420ដុល្លារក្នុងមួយខែទំហំ4x12ម៉ែត្រឬ0រួមមានបន្ទប់ទឹកចំនួន1បន្ទប់ចង្ក្រានបាយ1រយៈពេលជួលចំនួន2ឆ្នាំដំណើរការបាន4ខែអាចតកង់ត្រាបានទៅមុខទៀតលក្ខណៈពិសេសជិតសាលាជ័យថាវីសាលាលេសាលាបាក់ទូជាភាគច្រើនជាសិស្សសាលានិងក៏មានកំមងពីខាងក្រៅផងដែរទីតាំងក្បែរសាលាជ័យថាវីសង្កាត់វាលវងខណ្ឌ7មករារាជធានីភ្នំពេញសម្រាប់បងប្អូនដែលចាប់អារម្មណ៍ជាមួយនឹងហាងនេះអាចទំនាក់ទំនងមកកាន់និស័យភ្នាក់ងារសេវាហាងយើងខ្ញុំតាមរយៈលេខ0789211555 031454088 089730812 011229100សូមអរគុណ